សូមគោរពនិងសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាម្សាទៀតហើយដែលចូលមកកាន់វីដេអូរបស់ខ្ញុំបាទដែលមាននៅក្នុង Channel មួយដែលមានឈ្មោះថា We Color Life មានពាក្យកថា VCL ដែលក្នុង Channel របស់ខ្ញុំគឺនិយាយពាក់ព័ន្ធអំពីរឿងលទ្ធិសាសនាព័ត៌មានផ្សេងផ្សេងសុភាសិតខ្មែរពាក្យប្រៀនប្រដៅឬក៏រឿងនិទានជាដើមហើយការពិភាក្សាមុនខ្ញុំបានលើករឿងដែលតកតងទៅនឹងរឿងលទ្ធិព្រហ្មញ្ញសាសនាដែលក្នុងនោះក៏មានត្រីមុខដែលគេហៅថាព្រះអាទិទេពធំទាំង3នៅក្នុងត្រីមុខដែលក្នុងនោះមានព្រះឥសូរហើយព្រះឥសូរក៏មានបុត្រចំនួន2អង្គគឺទី1ព្រះកណិកដែលខ្ញុំបានបកស្រាយនៅវីដេអូខាងលើនិងទី2គឺព្រះស្កន់អូខេថ្ងៃនេះខ្ញុំសូមលើកព្រះស្កន់មកចូលក្នុង topic ថ្ងៃនេះដែលនិយាយពាក់ព័ន្ធទៅនឹងព្រះស្កន់តើព្រះស្កន់នោះគឺជាអ្នកណាហើយគឺជាទេពតំណាងឲ្យអ្វីតើមានកាន់អ្វីជាសម្គាល់ហើយមានរឿងព្រេងយ៉ាងខ្លះដែលតកតងទៅនឹងព្រះស្កន់ហើយព្រះស្កន់នោះមានតកតងទៅនឹងរឿងនៃខ្មែររបស់យើងឬក៏អត់អូខេកុំឲ្យខាតពេលយូរនៅពេលនេះខ្ញុំសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់ចូលមកស្ដាប់តកតងទៅនឹងរឿងរបស់ព្រះស្កន់អូខេព្រះស្កន់ឬក៏គេហៅថាកតេយៈឬក៏គេហៅថាកុមារឬក៏គេហៅថាសុព្រំយៈជាទេពនៃសង្គ្រាមឬជាអ្នកបញ្ជាកងទ័ពនៅឋានសួគ៌បែរថាអូព្រះអង្គគឺជាអ្នកដឹកនាំកងទ័ពការពារសុខសន្តិភាពជូនប្រជាជនហើយនឹងទេវតាផ្សេងផ្សេងអូខេទេពអង្គនេះគឺមានជំនាញនៅលើសត្វកងោកដូចក្នុងរូបអញ្ចឹងព្រះអង្គយកសត្វកងោកគឺជាយានជំនាញរបស់ព្រះអង្គហើយព្រះអង្គមានព្រះកេស6បានថាមានក្បាល6ហើយក្នុងព្រះហស្ថរបស់ព្រះអង្គមានថានៅក្នុងដៃរបស់ព្រះអង្គមានអាវុធដូចជាធ្នូដាវព្រំទះពូថៅហើយនឹងលំពែងនៅពេលដែលយើងទៅណាទៅណីអញ្ចឹងយើងឃើញព្រះមួយដែលគង់ទៅលើសត្វកងោកហើយមានកាន់វត្ថុទាំងនេះមានថាគឺតំណាងឲ្យព្រះស្កន់នឹងឯងហើយឬក៏មួយទៀតគឺយើងអាចទៅមើលនៅប្រាសាទបន្ទាយក្ដីនៅខេត្តព្រៃវែងណាយើងនឹងឃើញមានរូបបដិមាមួយដែលជិះនឹងគង់នៅលើសត្វកងោកផងដែរអូខេហើយមានរឿងព្រេងខ្លះតែតាក់ទងទៅនឹងព្រះស្កន់ដូចជារឿងព្រេងមួយដំណើរពីកំណើតរបស់ព្រះស្កន់ដោយសារតែព្រះគីរួមមេត្រីជាមួយនឹងនាងស្វាហាដែលជាបុត្រីមួយរបស់កាសហាបើថាព្រេងនេះមិនមែនព្រះស្កន់គឺជាកូនឬក៏ជាបុត្ររបស់ព្រះឥសូរនិងនាងឧមានេះគឺជាបុត្ររបស់ព្រះគីវិញហើយកម្ពីសេវលឹងនិទានពីកំណើតរបស់ព្រះស្កន់ដើម្បីកំចាត់អសោកមួយឈ្មោះតាកាកម្ពីមួយទៀតនិយាយថាកំណើតរបស់ព្រះស្កន់គឺដើម្បីកំចាត់សេវៈអាក្រក់ដែលមានឈ្មោះតាកាវិញហើយយ៉ាងមួយទៀតនៅកម្ពីមួយទៀតហ្នឹងនៃកម្ពីមហាភិដកហ្នឹងនិទានពីព្រះអាគីបញ្ចេញទឹកកាមដាក់ដៃទេព
ធីតាកូនមន់ម្នាក់នាងយកដាក់នៅក្នុងបឹងមួយដែលកើតឡើងពីតកម្មរបស់ព្រះឥសូរដូចនេះហើយទើបគេចាត់ទុកថាព្រះស្កន់ថាជាកូនរបស់ព្រះឥសូរទៅចាំវិញគាត់ថាដាក់តកម្មក្នុងបឹងទៅជាកើតទៅជាមនុស្សហើយកើតជាទេវតាទេវតាខ្លាំងមួយទៀតដែលជាទេពមេសង្គ្រាមហើយយើងអាចមើលបាននៅក្នុងប្រាសាទនៅខ្មែរយើងដូចជានៅប្រាសាទបន្ទាយស្រីឬក៏នៅប្រាសាទបន្ទាយសំរ៉ែនៅលើផ្ដែរយើងហ្នឹងអានៅលើខ្លោងទ្វារហ្នឹងគឺមានផ្ទាំងមួយនៅលើហ្នឹងចំកណ្ដាលមកហ្នឹងគឺគេឆ្លាក់តាក់តងនៅនឹងព្រះស្កន់ហើយលក្ខណៈសម្គាល់ដូចឯមានបានប្រាប់ទៅពីលើអញ្ចឹងគឺមានជីកកងោកហើយមានកាន់អាវុធកាន់ធ្នូកាន់បថៅកាន់ទេអីយ៉ាងទៅឬក៏មួយទៀតប្រិមិត្តអាចទៅមើលនៅសារមន្ទីរជាតិហើយយើងក៏មានដែរខាងហ្នឹងគេមានដាក់ឈ្មោះព្រះស្កន់ហើយហើយម្យ៉ាងមួយទៀតព្រះស្កន់នឹងគឺជាទេពនិកលសំខាន់មួយក្នុងលទ្ធិព្រហ្មញ្ញសាសនាផងដែរអូខេប្រិយមិត្តអាចសូមជួយ like និង comment នៅខាងក្រោមបើចង់ដឹងពីតកតងទេពនិកលសំខាន់សំខាន់ដទៃទៀតឬក៏ព័ត៌មានឬក៏អ្វីផ្សេងទៀតដែរប្រិយមិត្តចង់ដឹងតកតងនៅលើព្រេងក៏ដោយអូខេហើយលើពីនេះទៅទៀតAdmin សូមអរគុណដែលបានចូលមកកាន់ Channel របស់ Admin ហើយស្ដាប់នៅវីដេអូតាមពីដើមរហូតដល់ចប់ Admin សូមជូនពរប្រិយមិត្តឲ្យមានសុខភាពល្អចាប់ពីថ្ងៃនេះតទៅឲ្យមានសម្រស់កាន់តែស្រស់ស្អាតណាអូខេ Admin សូមបញ្ចប់នៅវីដេអូមួយនេះជួបគ្នានៅឱកាសក្រោយបន្តទៀតសូមអរគុណបាយបាយ